ខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃប្រហស្ប2កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី9ខែឧសភាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃប្រហស្នេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង4មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនលោកអ្នកនឹងជួបស្ថានភាពដ៏រីករាយបំផុតចំពោះការងារដែលបានអនុវត្តកន្លងមកលាភសំណាងនឹងនាំមកពីមនុស្សក្នុងក្រុមការងារការរំពឹងថាទទួលបានការដំឡើងឋានៈនិងការទទួលស្គាល់ក្នុងរង្វង់ការងារមានច្រើនបំផុតសូមលោកអ្នកកុំខ្ជះខ្ជាយពេលវេលាប្រជុំពិភាក្សាចោះចាស់លើប្រធានបទដែលមិនតទៅនឹងការងារសូមលៃលកពេលវេលាខ្លះដើម្បីគិតគូរផែនការនិងកែលម្អសម្របទៅតាមស្ថានភាពប្រែប្រួលខាងក្រៅថ្ងៃនេះក៏ជាពេលវេលាដ៏ល្អសម្រាប់ធ្វើអាជីវកម្មការបណ្ដាក់ទុនការបង្កើតមុខរបរថ្មីនិងការចូលរួមក្នុងសកម្មភាពធំដុំនានាចំពោះលោកអ្នកដែលធ្វើការខាងផ្នែកសិល្បៈនិងអាចតាំងបង្ហាញស្នាដៃនានាសូម្បីតែការសរសេរអត្ថបទផ្សេងៗក៏បានល្អប្រសើរអ្វីដែលសំខាន់គឺគ្រាន់តែព្យាយាមរៀបរយពីរបៀបធ្វើការបែបសាមញ្ញៗគឺគ្រប់គ្រាន់ទៅហើយស្នាមមធ្យមទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមការងាររបស់លោកអ្នកនៅក្នុងថ្ងៃនេះរំពឹងថាទទួលបានផ្លែផ្កាដ៏ល្អប្រសើរសម្រាប់បំណងប្រាថ្នាធំៗប្រហែលជាមិនទាន់ទទួលបានទេនៅក្នុងថ្ងៃនេះសូមកុំអាក់អន់ចិត្តលោកអ្នកនឹងទទួលបានលាភជ័យដ៏ធំមកពីការតបស្នងខិតខំប្រឹងប្រែងក្នុងពេលដ៏ខ្លីសូមធ្វើការវិតម្លៃស្ថានភាពហើយមិនត្រូវរិះគន់ស្ថានភាពមិនរិះគន់វិធីសាស្ត្ររបស់មិត្តរួមការងារជាពិសេសក្រៅពីនេះមហិច្ឆតារបស់លោកអ្នកនឹងបន្តទៅបានដោយគ្មានហេតុផលជំទាស់នោះទេហោរាសាស្ត្រអាជីពណែនាំឲ្យលោកអ្នកកុំឲ្យរស់នៅនឹងការផ្សារភ្ជាប់ស្ថានភាពអវិជ្ជមានបើអ្នកយកចិត្តទុកដាក់នឹងការងារនោះលាភសំណាងនឹងកើតមានឡើងជាប្រកបខ្លាំងណាស់លោកអ្នកនៅតែមានលទ្ធភាពប្រមូលយកព័ត៌មានបានល្អនៅក្នុងថ្ងៃនេះសូមប្រើប្រាស់បទពិសោធន៍និងចំណេះជំនាញព្រមទាំងព័ត៌មានលម្អិតដើម្បីធ្វើការវិតម្លៃឲ្យបានសមហេតុផលឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះហោរាសាស្ត្រអាជីពណែនាំឲ្យលោកអ្នកគ្រប់គ្រងអារម្មណ៍និងការគិតឲ្យស្ថិតនៅក្នុងកម្រិតដែលអាចគ្រប់គ្រងបានអ្នកអាចបង្កស្លាកស្នាមដោយសារពាក្យសម្ដីក្នុងកលតិសៈខ្លះភាពពិតអាចយកមកប្រើប្រាស់បានការសម្របខ្លួនទៅតាមកលតិសៈគឺជារឿងសំខាន់សម្រាប់ទំនាក់ទំនងមិត្តរួមការងាររបស់អ្នកមិនគ្រប់គ្រងនិងមានជំនឿទៅលើអ្នកនោះឡើយថ្ងៃនេះក៏មិនមែនជាពេលវេលាដ៏ល្អបំផុតសម្រាប់ធ្វើជំនួញដល់ប្រើប្រាស់រូបិយប័ណ្ណណាមួយនោះទេវានឹងល្អប្រសើរជាងប្រសិនបើអ្នកពន្យាការសម្រាប់ចិត្តនៃបញ្ហាហិរញ្ញវត្ថុសំខាន់ៗសម្រាប់ពេលក្រោយថ្ងៃនេះលោកអ្នកក៏អាចធ្វើទំនាក់ទំនងទូចធំបានល្អសូមប្រើប្រាស់ឱកាសនេះឲ្យល្អប្រសើរសក្តានុពលរបស់លោកអ្នកសមល្មមនឹងការអនុវត្តការងារសូមសន្សំសន្តិសុខកម្លាំងកុំបង្ការរុករៀងនៃសកម្មភាពច្រើនពេកកុំស្វាត់ស្វាញនឹងការងារដែលមិនសមប្រកបនឹងវិជ្ជាជីវៈរបស់ខ្លួនវានឹងបង្កភាពហត់នឿយដល់លោកអ្នកយ៉ាងខ្លាំង
នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា